ចឹងយើងផ្ដោតពី old man យើងប្រែថាបុរសចំណាស់ឬក៏វ័យចាស់ Who are you all What are you doing How did you get into my magic hut Who are you all What are you doing How did you get into my magic hut It's a magic hut It's a magic hut ជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់ជាទីមេត្រីនិងសូមស្វាគមន៍ការវិលត្រឡប់មកជួបគ្នាសាជាថ្មីថ្ងៃនេះយើងមកសិក្សាមេរៀនបន្ទាប់មេរៀនទី32 Unit 32 It's a magic hut តើវាជាខ្ទមវេទមន្តមែនឬនៅក្នុងរូបភាពនេះគឺតពីមេរៀនទី31ហើយឥឡូវនេះពួកគេបានធ្វើដំណើរមកដល់ខ្ទមនេះហើយខ្ទមវេទមន្តនេះហើយក៏បានជួបជាមួយលោកតាម្នាក់ដែលស្នាក់នៅក្នុងខ្ទមនឹងអញ្ចឹងចង់ដឹងថាតើមានអ្វីកើតឡើងនៅពេលដែលពួកគេទៅដល់ខ្ទមនោះអញ្ចឹងយើងទៅសិក្សាសន្ទនាខាងក្រោមនេះទាំងអស់គ្នាអញ្ចឹងយើងផ្ដោតពី old man យើងប្រែថាបុរសចំណាស់ឬក៏វ័យចាស់ Who are you all What are you doing How did you get into my magic hut Who are you all What are you doing How did you get into my magic hut It's a magic hut It's a magic hut Sorry we are just looking around Sorry We are just looking around. Sir, the carvings on your hut are the same as the carvings on this box. Sir, the carvings on your hut are the same as the carvings on this box. Oh, my box. Thank you. You found it. Oh, my box. Thank you. You found it. It's your box? It's your box? Yes, and you are the people I was waiting for. Yes, and you are the people I was waiting for. Now, can we open the box? Now, can we open the box? And our wishes will come true? And our wishes will come true? Not so fast. First, you have to help me. If you help me, we can open the box. Not so fast. First, you have to help me. If you help me, we can open the box. ហើយឥឡូវយើងមកអានការសន្ទនាឡើងវិញម្ដងទៀតហើយយើងបកប្រែតែម្ដងដើម្បីកុំឲ្យខាតពេលយូរWho are you all? You all អ្នកទាំងអស់គ្នា Who សួររកសំដៅលើមនុស្សតើជានរណា Who are you all? You all អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាជាអ្នកណាគេ What are you doing? តើអ្នកទាំងអស់គ្នាកំពុងធ្វើអ្វី How did you get into my magic hut? How សួរពីវិធីឬក៏របៀបចឹង How did you get into គឺចូលមកកាន់ Magic Hut ខ្ទមវេទមន្តតើអ្នកចូលមកក្នុងខ្ទមវេទមន្តរបស់ខ្ញុំបានយ៉ាងដូចម្ដេចទៅ It's a magic hut នេះគឺជាសំណួរបែបបញ្ជាក់ It's a magic hut វាជាខ្ទមវេទមន្តឬ Sorry we are just looking around Look around យើងប្រែថាលក្ខណៈមើលជុំវិញមើលអ្វីមួយឲ្យដឹងពីសភាពទូទៅរបស់វាដូចជាពេលយើងទៅលេងផ្ទះណាម្នាក់យើង look around យើងអាចមើលជុំវិញផ្ទះរបស់គេចឹងទៅ Sorry we are just looking around សូមអភ័យទោសពួកយើងគ្រាន់តែមើលជុំវិញនេះទេថាមើលជុំវិញខ្ទមនឹងទេ Sir the carvings on your hut are the same as the carvings on this box same គឺដូច same as ដូចទៅនឹង
sir sir យើងប្រែថាលោកដៅថាលោកអ្នកបែបហ្នឹងតែត្រង់នេះដោយសារតែគាត់ជាលោកតាវ័យចំណាស់ចឹងយើងអាចប្រែថាជាលោកតា sir នេះគឺសំដៅទៅលើលោកតា the carvings ចម្លាក់ដែលនៅលើខ្ទមរបស់លោកតាគឺដូចគ្នាទៅនឹង are the same as គឺដូចគ្នាទៅនឹងចម្លាក់នៅលើប្រអប់នេះ oh my box អូប្រអប់របស់ខ្ញុំ thank you អរគុណ you found it អ្នកបានរកឃើញវាឬក៏រើសបានវា your ត្រង់នេះគឺសំដៅទៅលើ old man យើងប្រែថារបស់លោកតា it's your box តើវាជាប្រអប់របស់លោកតាឬ yes បាទ and you are the people I was waiting for ហើយអ្នកទាំងអស់គ្នាគឺជាមនុស្សដែលខ្ញុំកំពុងតែទន្ទឹងរង់ចាំ waiting for ទន្ទឹងរង់ចាំ now can we open the box open យើងប្រែថាបើក now ឥឡូវនេះតើពួកយើងអាចបើកប្រអប់នេះបានហើយឬនៅ and our wishes will come true wishes សេចក្តីប៉ងប្រាថ្នាហើយការប៉ងប្រាថ្នារបស់ពួកយើងនឹងក្លាយជាការពិតមែនឬ not so fast ប្រែថាអាចថាតាមសម្រួលឬក៏កុំប្រញាប់ពេកអីឬក៏កំតន់អាលអីសំដៅទៅលើកំតន់បើកប្រអប់អី first you have to help me ដំបូងអ្នកត្រូវជួយខ្ញុំសិន if you help me បើសិនជាអ្នកជួយខ្ញុំយើងអាចបើកប្រអប់នេះបាន we can open the box ឥឡូវយើងមកអានការសន្ទនានេះទាំងអស់គ្នាឡើងវិញម្ដងទៀតហើយសម្រាប់អ្នកទាំងអស់គ្នាដែលគិតថាខ្លួនឯងមិនសូវជាពូកែហ្នឹងយើងសូមរៀនអានឲ្យបានច្រើនដងអាច pause នៅវីដេអូឬក៏ stop វាហ្នឹងរួចហើយយើងរៀនអានមកតោះឥឡូវយើងទៅអានទាំងអស់គ្នាឡើងវិញ Who are you all What are you doing How did you get into my magic hut It's a magic hut ចឹងមានសញ្ញាសួរក៏យើងនិយាយបែបដូចជាសំណួរដើម្បីបង្ហាញថាជាសំណួរ Sorry we are just looking around Sir the carvings on your hut are the same as the carvings on this box Oh my box thank you you found it It's your box Yes and you are the people I was waiting for Now can we open the box and our wishes will come true Not so fast First you have to help me If you help me we can open the box បាទបន្ទាប់ពីការសិក្សាសន្ទនាខាងលើអំបញ្ញមិញនេះរួចហើយយើងមកសិក្សាពាក្យកន្លឹះ keywords and phrases មួយចំនួនដែលតាក់ទងទៅនឹងការសន្ទនាខាងលើនេះដើម្បីជាជំនួយឲ្យយើងបានយល់ការសន្ទនាខាងលើនេះកាន់តែច្បាស់ជាងមុនអញ្ចឹងអ្នកទាំងអស់គ្នាអាចថាតាមខ្ញុំ magic get into looking around the same as waiting for not so fast ហើយនៅពេលអានគឺសូមបញ្ចេញសំឡេងនៅខាងចុងរបស់វាផងដូចជា s ឬក៏ th ឬក៏ st ឬក៏ k អីបែបហ្នឹងហើយសូមបញ្ចេញវាកុំបីមានភាពខ្មាស់អៀនកាលណាយើងមានភាពខ្មាស់អៀនយើងមិនអាចរៀនភាសាចេះបានទេអញ្ចឹងយើងមកអានពាក្យទាំងអស់នេះឡើងវិញម្ដងទៀតទាំងអស់គ្នា magic យើងប្រែថាវេទមន្ត get into ចូលមកក្នុង looking around សម្លឹងមើលជុំវិញ the same as ដូចគ្នាទៅនឹង waiting for រងចាំ not so fast កុំតន់អាលបន្តទៅទៀតយើងចូលដល់ចំណុចទី3 practice ការអនុវត្ត find the 6 following words in the word search ជាងគេឲ្យយើងរកពាក្យចំនួន5ពាក្យ
ខាងក្រោមនេះនៅក្នុងតារាងប្រស្នាបាទនេះគឺជាពាក្យហើយនឹងជាតារាងបាទសម្រាប់អ្នកទាំងអស់គ្នាដែលមិនមានសិភៅនេះអ្នកទាំងអស់គ្នាអាចគូប្រអប់នេះតាមគេមកគូប្រអប់តាមគេហើយដាក់អក្សរតាមគេបន្ទាប់មកយើងស្វែងរកពាក្យទាំង5ខាងលើនេះតើយើងអាចរកពាក្យនឹងឃើញដែរឬទេហើយចូលមកដល់ចំណុច B put the word from the box into the blanks អញ្ចឹងគេឲ្យយើងបំពេញតាមចន្លោះឲ្យបានត្រឹមត្រូវអញ្ចឹងយើងយកពាក្យនៅក្នុងប្រអប់ខាងលើនេះមាន5មកបំពេញតាមចន្លោះខាងក្រោមនេះមាន5ដូចគ្នាឲ្យបានត្រឹមត្រូវបាទចំពោះមេរៀននេះផងដែរក៏ឈានចូលមកដល់ទីបញ្ចប់និងសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាមេរៀននេះតាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅមេរៀនបន្ត Goodbye